សេកជនជាទីមេត្រីបែបប៉ុនតានឹងក្រុមហ៊ុន Amazon កំពុងតែប្រជុំនឹងបណ្ដឹងដែលគិតជាទឹកប្រាក់នោះគឺខ្ទង់1000លានដុល្លារអាមេរិកនៅចក្រភពអង់គ្លេសជំនវិញភាពមិនស្มาะត្រង់ដោយបានប្រើវិធីសាស្ត្រអាក្រក់ដើម្បីកេងប្រវញ្ចដល់ផលិតផលរបស់ខ្លួនរួមទាំងកេងប្រវញ្ចទៅលើការដាក់លក់ Story ដល់អតិថិជនផងដែរ ក្រុមហ៊ុន Amazon កំពុងប្រឈមមុខនឹងការបដិងប្រដាល់តម្លៃប្រមាណ1000លានដុល្លារនៅចក្រភពអង់គ្លេសជុំវិញការចោទប្រកាន់ថាបានប្រើវិធីសាស្ត្រអាក្រក់ដើម្បីកេងប្រវ័ញ្ចដល់ផលិតផលរបស់ខ្លួនរួមទាំងកេងប្រវ័ញ្ចលើការដាក់លក់ស្តុកដល់អតិថិជនផងដែរនេះបាទតាមការចិញ្ចផ្សាយរបស់សារព័ត៌មាន Reuters នៅថ្ងៃទី22ខែតុលាឆ្នាំ2022។ ជំនឿការចោប្រក័ណ្ណខឹងលើនេះត្រូវបានគេឲ្យដឹងថា Amazon បានប្រើប្រាស់បពិសោធន៍អាក្រក់ដោយបានคลែងតនីអតិធិជនដែលចង់ទិញសេវាកម្ម Buybox ក្នុងចំនួនដែលច្រើននៅក្នុងចក្រភពអង់គ្លេសដែលជាហេតុនាំឲ្យពាណិជ្ជករសម្រភកបញ្ជាទិញសេវាកម្មទាំងនោះកាន់តែច្រើន លើពីនេះទៅទៀតប្រភពអាហាំងថា Amazon បានបញ្ខំឲ្យអតិថិជនក៏ដូចជាពាណិជ្ជករបំងប្រាជមុនទៅលើសេវាកម្មប្រសិនបាពួកគេមិនធ្វើតាមកលការនឹងត្រូវដកចេញ ពីសវាកម្ម buy box នោះម្យ៉ាងវិញទៀតក៏មានអតិថិជនមួយចំនួនចេញមុខអះអាងថាពួកគេបានបង់ប្រាក់រួចរាល់ប៉ុន្តែមិនទទួលបាន buy box នោះទេយ៉ាងណាមិញតើតោងតឹងបញ្ហានេះក៏កំពុងស្ថិតក្រោមការដឹកនាំរបស់ក្រុមហ៊ុនច្បាប់ Hospital and Cole LLP និងបានលើកឡើងនៅក្នុងសេចក្តីប្រកាសបណ្ដាមិនថាអតិថិជនទាំងអស់ដែលຮູ້នៅក្នុងចក្រភពអង់គ្លេសឲ្យបានធ្វើការបញ្ជាក់ទៅលើ Amazon ចាប់តាំងពីខែតោឡាឆ្នាំ2016 ស្ថិតជាអ្នកទៀមទាសំណងការខូសការទាំងនោះគណៈបណ្ដងនេះត្រូវបានគេរំពឹងថានឹងត្រូវបានដាក់នៅសាឡាក្តៃអូតូប្រគពប្រជែងក្នុងទីក្រុងឡុងនៅចុងខែតុលានេះតែម្ដង